បាទសួស្តីអ្នកនរអស់គ្នាវិលមកជួបគ្នាសាច់ជាថ្មីម្ដងទៀតតាមរយៈកម្មវិធី Photoshop 2020បាទកម្មវិធី Photoshop 2020នេះគឺវាបានអាប់ដេត feature វាថ្មីថ្មីច្រើនអញ្ចឹងដើម្បីជាការងាយស្រួលក្នុងការប្រើប្រាស់ប្រចាំថ្ងៃរបស់អ្នកនរអស់គ្នាខ្ញុំនឹងលើកយកមកបង្ហាញជូនបាទបាទអញ្ចឹងគឺយើងចូលទៅប្រើវាតែម្ដងបាទ Adobe Photoshop 2020បាទសម្រាប់អ្នកដែលមិនទាន់មាន software ហ្នឹងគាត់អាចចូលទៅ download នៅ link ខាងក្រោមវីដេអូរបស់ខ្ញុំបានតែខ្ញុំទើបតែ upload ចូលក្នុង Google Drive ណាបាទហើយ software នេះគឺងាយស្រួលទេគាត់ download ហើយគ្រាន់តែ extract ហើយ install គឺវា full ហើយអត់មានប្រប៉ាក់ផាច់ប្រប៉ាក់ create អីច្រើនដងទេណាបាទអញ្ចឹងចាំមើល Photoshop 2020នេះវាមានអីថ្មីខ្លះខ្ញុំបើករូបថតមួយមកសិនបាទពីដើមឡើយបើសិនជាយើងត្រូវការ select លើរូបនេះគឺយើងប្រើ pen tool ឬក៏ tool អស់នេះដើម្បី select វាណាបាទតែ version 2020នេះវាបន្ថែម tool ថ្មីមួយឲ្យយើងបាទគឺ tool ត្រង់ចំណុចនេះជាទូទៅវាមានតែ2 tool ទេណាវាមានតែ2ទេតែឥឡូវវាថែម object selection tool មានថាងាយស្រួលមែនទែនបើសិនយើងចង់ select object ណាមួយដែលនៅខាងមុខយើងគ្រាន់តែចុចលើវាហើយយើងចាប់ select អញ្ចឹងឯងបាទយើងប្រឡេងមកទៅគឺវាមកអូតូម៉ាទិកតែម្ដងនេះបាទអញ្ចឹងគឺជួយពន្លឿនការងាររបស់យើងជួយធ្វើឲ្យការងារប្រចាំថ្ងៃរបស់យើងនឹងវាកាន់តែងាយស្រួលណាបាទហើយមួយទៀតខ្ញុំឧទាហរណ៍ថាខ្ញុំចង់លុបរូបនេះចេញតែម្ដងណាលុបចេញតែម្ដងខ្ញុំមុននឹងលុបខ្ញុំចូល select ខ្ញុំយកនេះតិចសិន span នេះដើម្បីបរិយ select នឹងថែមបន្តិចណាបាទអូខេបន្តមកទៀតវាបន្ថែម option ថ្មីវានៅក្នុងនេះពីមុនយើង fill នេះបាទតែឥឡូវយើងយក content aware fill នេះបាទយើងយកអាហ្នឹងមកវាមាននេះដើម្បីយើងងាយស្រួលក្នុងការ select បន្ថែមណាបាទ select បន្ថែមវាមានប្រភេទវាលើនេះណាហើយវាមាន preview យើងមើលណាពេលយើងលុបមកវា automatic លើនេះឲ្យយើងណាបាទយើងអាច save បានបើសិនជាពីមុន fill វាមានតន preview យើងមើលទេឬហើយយើងគ្រាន់តែចុច ok បាទវាបាត់តែម្ដងណាវាបាត់តែម្ដងបើសិនជាយើងលុបដោយអត់ប្រើ software យើងគាត់តែប្រើដៃប្រើ stamp ឬក៏ប្រើ tool នេះសម្រាប់លុបគឺវាមិនបានលឿនយ៉ាងទេហើយក៏មិនបានស្អាតចឹងប្រហែលដែរណាបាទហើយអីដែលសំខាន់គឺវាយឺតការងាររបស់យើងវាប្រើវាយឺតមិនមែនដាក់មកខ្វាច់ចឹងយ៉ាងទេបាទអានេះយើងមើល background ស្មុកស្មាញប៉ុណ្ណឹងផងវានៅលុបបានស្អាតប៉ុណ្ណឹងចុះទៅហត់ដល់ខ្ញុំបើករូបផ្សេងមកចុះបើថតរូបចេះអីណាយើងគាត់តែប្រើ tool ហ្នឹងកាត់លវាមកវាចូល select ឲ្យយើងណាបាទយើងប្រើ span នេះដើម្បីបរិ select ថែមបន្តិចទៅអូខេបាទចូល tool ហ្នឹងនេះវាបាត់តែម្ដងហើយស្អាតមែនទែនណាបាទយើងអូខេបាទយើងគាត់លុប select control shot d មួយមកយើងមើលដឹងទេណាបាទគឺស្អាតចេះតែម្ដងបាទមកឃើញថា Photoshop 2020នេះវាមាន feature វាថ្មីៗច្រើនតែក្នុងថ្ងៃនេះខ្ញុំសូមលើកយកតែ2ហ្នឹងសិនបាទមេរៀនក្រោយៗខ្ញុំនឹងបង្ហាញបន្តទៀតដើម្បីខ្ញុំមានពេលយកទៅបង្ហាញជូនបងប្អូនមួយចំនួនដែលគាត់បានសួរខ្ញុំអំពីការចាក់ feature ទៅលើរូបណាបាទទៅលើរូបមានថាដូចជារូបកសែតរូបធ្លុកអីផ្សេងៗណាបាទអញ្ចឹងក្នុងហ្នឹងវាអត់ប្រប៉ាក់ទេខ្ញុំឧទាហរណ៍ថាខ្ញុំចង់ចាក់រូបនេះមួយជាលក្ខណៈដូចនៅកាសែតលើសភៅរឿងសភៅអីអញ្ចឹងណាបាទអញ្ចឹងយើងគ្រាន់តែចូលលើ folder បាទ folder យក filter gallery ណាបាទចុចលើហ្នឹងមកក្នុងនេះវាមានច្រើន folder វាមួយមួយសុទ្ធតែជា style របស់វាយើងគ្រាន់តែចុចលើវាមកបាទចុចលើវាហើយយើងសាកល្បងគឺបានហើយណាបាទយើងឃើញតម្រងណាមួយដែលយើងចង់បានយើងចុចលើវាទៅគឺបានហើយបាទភាគច្រើនដូចនៅកសែតឬក៏សភុប្រឡំលោកអីផ្សេងៗគឺច្រើនតែយករូបនេះបាទយើងមើលទៅវាឃើញស្អាតមួយយ៉ាងដែរណាបាទយើងជ្រើសរើសហើយយើងគ្រាន់តែអូខេទៅយើងចង់សេរីបន្ថែមបន្ថយសេរីលើ option វាខាងនេះណាបាទអូខេមកគឺហើយហើយអញ្ចឹងក្នុងមេរៀនថ្ងៃនេះខ្ញុំសូមបញ្ចប់ត្រឹមប៉ុណ្ណឹងបាទបាទអរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមដល់ចប់សង្ឃឹមថាអ្នកទាំងអស់គ្នាអាចធ្វើបានហើយនឹងផ្ដល់ភាពងាយស្រួលសម្រាប់ការងារប្រចាំថ្ងៃរបស់អ្នកទាំងគ្នាហើយសម្រាប់អ្នកដែលមិនទាន់បាន Subscribe នៅ Channel របស់ខ្ញុំសូមជួយ Subscribe ម្នាក់មួយផងដើម្បីងាយស្រួលក្នុងការទទួលយកវីដេអូថ្មីៗដែលខ្ញុំបានផុសពេលក្រោយៗទៀតបាទអរគុណច្រើនបាទ